ក្មួយអាតឥឡូវស្អាតជាងមុនណាស់ណដឹងស្អីទេមីងចេះតែថាហើយនេះកណាត់ខ្ញុំយកមកកាត់អានណាមីងយីកណាត់នេះល្អណាស់នេះនាងអានពិតជាប៉កែរើសមែនស៊ីនឹងសាច់តែម្ដងហើយក្មួយចង់កាត់ម៉ូតយ៉ាងម៉េចនឹងខ្ញុំចង់កាត់ឲ្យរៀងសម័យបន្តិចណាមីងដើម្បីពាក់តបនផ្កាមីងសាក់កាត់មើលមើលតើមកណាសមនឹងខ្ញុំអើមិនអីទេទុកចិត្តលើមីងចុះខ្ញុំដឹងថាមីងប្រកាសកាត់នឹងហើយបានជាខ្ញុំមកកាត់មីងនឹងណាមកមីងវល់ឲ្យហើយណាកាត់ឲ្យរៀបរៀងបន្តិចទៅណាអានមកអេមីងចុះពូដែនកូនមីងទៅណាបាត់ហើយមិនក៏មិនឃើញអញ្ចឹងមីនាងហើយមានកូនប្រុសមួយគ្រាប់ហ្នឹងដូចជាមានដុំភ្លើងប៉ុនតបោកដាក់ក្នុងផ្ទះអញ្ចឹងមួយថ្ងៃមួយថ្ងៃដើរបាត់ពីផ្ទះគ្មានជួយជំនួសដៃជើងអីទេហើយឥឡូវនេះរំអុកមីងមួយថ្ងៃពីរបីដងឲ្យតែស្ដីដណ្ដឹងប្រពន្ធឲ្យវាតែមីងដឹងថាគ្មានអ្នកណាគេព្រមឲ្យកូនមកវានោះទេបើវាខ្ជិលក៏ខ្ជិលខូចក៏ខូចយ៉ាងនេះនោះគាត់ចង់ឲ្យដណ្ដឹងកូនអ្នកណាគេដែរមីងគឺនឹងភួងកូនអ្នកភាពជាដូនមួយអាតឯងហ្នឹងណាហាភួងហ្នឹងឯងហើយយ៉ាងម៉េចដូចជាភ្ញាក់ផ្អើលម្លេះក្មួយគ្មានអីទេមីងក៏ប៉ុន្តែភួងដូចជាមិនសូវចូលចិត្តពួកដែនកូនមីងសោះមីងក៏យល់អញ្ចឹងដែរប៉ុន្តែអាដែនណាវាហ៊ានធានាអះអាងថាឲ្យតែមីងព្រមចូលទៅគេមិនប្រកែកនោះទេអញ្ចឹងស្រេចតែមីងទៅខ្ញុំមិនហ៊ានថាទេមីងបើបោះហើយហើយខ្ញុំកាត់លាទៅវិញសិនហើយខ្ញុំជម្រាបលាសិនហើយមីងចាំពី3ថ្ងៃទៀតមកយកចុះណាចាអូអានតាអានមកកាត់ខោអាវហើយចុះភួងមកទេចាអត់មកផងភួងគេទៅច្រៀងភ្លេងការហើយខ្ញុំទៅសិនហើយជប់សិនជប់សិនសុំសួរបន្តិចភួងគេទៅច្រៀងនៅណាវិញខ្ញុំលើថាទៅច្រៀងនៅឯភូមិពោធំឯណោះភូមិពោធំអញ្ចឹងខ្ញុំទៅសិនហើយណាចាំមកជូនទៅពេលខ្ញុំមកគ្មានអ្នកណាជូនមកផងអញ្ចឹងអរគុណច្រើនហើយនេះលុយរំដងទៀតទៅមិនរាប់ទេតែបងរាប់គ្រប់គ្រប់ហើយហើយនេះទាំងមុនទាំងក្រោយគ្រប់ហើយណាបាទអរគុណបងបាទណែបងណាយកលុយទៅអរគុណចាំបងខ្ញុំបង្ហាញដៃមកផ្លែតសិនអើអរបងអបតែសិនទៅបាទវិញថ្ងៃហ្នឹងអត់ទៅលក់ស្ករទេបងថ្ងៃនេះដូចមិនសូវស្រួលខ្លួនទេសម្រាប់មួយថ្ងៃសិនហើយណាពិបាកចិត្តនឹងកូនណាស់ទេហើយខ្ញុំក្មេងកមុំកមុំឲ្យពេញទាំងភូមិវាមិនចាប់ចិត្តទេវាបែកជាទៅសម្លឹងឃើញតែម្នាក់នឹងទៅវិញអូឥឡូវហ្នឹងខ្ញុំក៏ដឹងខ្លះដែរក្មួយសិតហ្នឹងវាស្រឡាញ់នាងភួងកូនលបងសយគ្រូភ្លេងហ្នឹងឯងបាទនឹងហើយព្រោះតែនាងនឹងហើយបានជាកើតរឿងវាមិនចេះចប់តែខ្ញុំថាបើក្មេងក្បាំងវាស្រឡាញ់គ្នាទៅហើយបងគួរទៅចូលស្ដីដណ្ដឹងឲ្យវាទៅឲ្យវាចប់រឿងតែខ្ញុំថាគប់ថយទៀតអីអើយព្រោះថាមើលទៅម៉ែឪគេដូចជាមិនសូវពេញចិត្តណាកូនខ្ញុំប្រហែលទេម្យ៉ាងទៀតត្រូវប្រឈមមុខជាមួយនឹងបាក់ពួកអាដែនទៀតផងបាទបងឯងមិនបថយចូលដណ្ដឹងអារឿងហ្នឹងក៏វាមិនចប់ដែរជឿខ្ញុំទៅភួងបងសេតបងទៅវត្តទេបនផ្កានេះស្អាតណាស់ដូចទេវតាចុះទៅលើមេឃអញ្ចឹងណែបងសិនអត់លើភួងបបួលបងទៅវត្តបនផ្កាទេភួងបបួលបងទៅវត្តហ៎ទៅតាបនផ្កាទៅហើយនិយាយរឿងអីថាមិនទៅបងសុំទៅស្លៀកពាក់សិនអញ្ចឹងខ្ញុំទៅមុនហើយណាបងខ្ញុំចាំបងនៅវត្តបាទភួងទៅចាំបងនៅវត្តចុះចាំបងទៅតាមក្រោយកុំយូរពេកណាខ្ញុំចាំបាទតោះ